បញ្ហាស្ដាយក្រោយថានឹងមានអត្តន័យយ៉ាងណានឹងស្ដាប់ទាំងអស់គ្នាក្នុងគ្រានេះដូចតទៅបញ្ហាស្ដាយក្រោយបញ្ហានេះជាប់ទាក់ទងទៅនឹងរឿងដែលកន្លងទៅហើយហើយនៅចាំបានថាវាជាការមិនល្អវាជាបាបកម្មរឿងខ្លះក្រាន់តែនឹកឃើញហើយគិតថាខាតពេលឥតប្រយោជន៍គួរឲ្យខ្មាស់អៀនជ្រុលហួសអស់ហើយលក្ខប៉ុណ្ណេះជាដើមប៉ុន្តែចំពោះរឿងបាបកម្មដែលបានធ្វើហើយនាំឲ្យក្តៅក្រហាយស្ដាយក្រោយព្រោះដឹងថាជាអំពើនាំឲ្យមានពៀរវេរាសៅមងចិត្តនៅពេលចិត្តស្លាប់ទៅកាន់ទុគតិតលតែអបរំសតបឋានទើបស្ងប់ចិត្តមិនប្រកាន់ថានឹកគិតថាជាតួខ្លួនអ្វីដែលដឹងនៅអារម្មណ៍គ្រាន់តែជាវិថីចិត្តដែលកើតហើយមិនតាំងនៅប៉ុណ្ណោះធម្មតានៃអកុសលកម្មតែងតែកើតអំពីហេតុនៃអកុសលកម្មនោះគឺលោភៈទោសៈនិងមោហៈទាំង3នេះហៅថាអកុសលមូលបុគ្គលអប់រំចម្រើនសតបដ្ឋានទើបមិនបានប្រកាន់ថាខ្លួនជាអ្នកប្រព្រឹត្តនៅកម្មនោះនោះឡើយគ្រាន់តែនិយាយដោយសន្មតប៉ុណ្ណោះឯងមិនប្រកាន់ដោយការយល់ខុសនោះទេមួយយ៉ាងទៀតចំពោះបាបកម្មផ្សេងផ្សេងវាជារឿងវដ្តសង្សារមិនអាចបន្ទោសអ្នកណាអ្នកណារឹតតែមិនត្រូវបន្ទោសខ្លួនឯងនោះទៀតចំណែកកុសលធម៌ដែលអាស្រ័យសទ្ធានិងបញ្ញាគឺជាការហែលចេញអំពីវដ្តសង្សារដូច្នោះទើបអ្នកចម្រើនសតបដ្ឋានមិនក្តៅក្រហាយស្ដាយក្រោយក្នុងរឿងនេះឡើយការក្តៅក្រហាយចិត្តគឺជាចិត្តដែលមានអារម្មណ៍ជាធម្មតារបស់ចិត្តគ្រាន់តែថាពេលនឹងវាមានតួកកកចនិវរណៈប្រកបជាមួយប៉ុណ្ណោះដូច្នេះជំនួសការគិតខ្វល់ទៅក្នុងអារម្មណ៍នោះសតិរលឹកដឹងនៅនិវរណៈដែលធ្វើឲ្យចិត្តក្តៅក្រហាយនោះឯងឃើញនិវរណៈគ្រាន់តែជានិវរណៈប្រកបជាមួយនឹងចិត្តកើតក្នុងចិត្តមិនមែនជាតួខ្លួនយើងឡើយហើយក៏មិនមែនកើតជាមួយនឹងយើងដែរគឺកើតជាមួយនឹងចិត្តប៉ុណ្ណោះការរលឹកដឹងដល់តួសភាវៈធម៌ដូច្នេះការក្តៅក្រហាយចិត្តក៏រលត់បាត់ទៅនៅតែចិត្តប្រកបជាមួយនឹងសតិសម្បជញ្ញៈមានបីតិមានបស្សទ្ធិរមែងមិនទាស់នឹងអារម្មណ៍ក្នុងលោកបុគ្គលអប់រំចម្រើននៅវិបស្សនាឃើញនាមរូបព្រមដោយបច្ច័យសូម្បីជាបឋជនក៏មិនទៅកាន់អបាយភូមិឡើយក្នុងជាតិបន្ទាប់ស្លាប់នេះឯងអនុមោទនីចប់បញ្ហាស្ដាយក្រោយតែត្រឹមនេះខុសឆ្គងយ៉ាងណាសូមអភ័យទោសអំពីអ្នកស្ដាប់គ្រប់រូបផងសូមជម្រាបលា